ព្រះពុទ្ធសាសនាអត្តន័យព្រះយើងបំបែកមកពាក្យព្រះនេះមកពីពាក្យទាំងអស់នេះណានិយាយកាត់កាត់ទៅបកប្រែមកថាប្រសើរឧត្តមឧត្តមណាពុទ្ធពុទ្ធនេះគឺតំណាងឲ្យភូមិ3ពោសឧបនេះណាណាទុក្ខសច្ចៈសមុទ័យសច្ចៈអានេះវាមកពីហេតុដែលញ៉ាំងឲ្យទៅហេតុនេះគឺដោយសារតណ្ហាណាកើតលេះណាទុក្ខសច្ចៈនេះគឺវាមានវត្តដាក់3ដែលវត្តដាក់3នេះវាមានកាមភពរូបភពនិងអរូបភពដែលវាជាវត្តដាក់នៃការវិលជុំតដែលមកជាជើងធរនេះគឺដោយសារអតីតបច្ចុប្បន្នអនាគតដែលលោកបានត្រាស់ដឹងភូមិទី4នេះមាននិរោធមានមគ្គមគ្គនេះគឺលោកុត្តរៈដែលជាហេតុហេតុនេះនិរោធគឺអស់ដល់ទៅនិព្វានមានន័យថាទម្លាក់ទម្លុះអស់ទៅខណ្ឌ5មកដល់ជុំចាប់ដល់និព្វាននេះនេះគឺជាផលណាអញ្ចឹងមកដល់ចំណុចនេះខ្ញុំចង់ប្រាប់បងប្អូនថាពាក្យថាព្រះពុទ្ធនេះគឺមានន័យថាព្រះពុទ្ធមានបកមកថាម៉េចបកថាគឺជាបុគ្គលដែលបានត្រាស់ដឹងរួចហើយដែលប្រសើរឧត្តមឧត្តមថ្លៃថ្លាខ្ពង់ខ្ពស់ក្រៃលែងនឹងពាក្យព្រះពុទ្ធឲ្យតន់ហើយកម្រមានអាណាអាចបំបាយពាក្យនេះបានអញ្ចឹងទាំងអស់នេះខ្ញុំចង់បង្ហាញដល់បងប្អូនថាព្រះពុទ្ធដែលបានត្រាស់ដឹងហើយដែលបានឆ្លងកាត់នឹងការអន្សមនិងអានិសង្សបារមីយ៉ាងច្រើនដល់វែងឆ្ងាយដែលបានទាំងរួមទៅបដូរការត្រាស់ដឹងរហូតដល់បានក្លាយទៅជាព្រះពុទ្ធដែលព្រះអង្គបានត្រាស់ដឹងហើយមានន័យត្រាស់ដឹងហើយបានប្រាប់ឲ្យសត្វលោកដទៃបានត្រាស់ដឹងនៅធម៌ផងបានឆ្លងហើយដូចជាឆ្លងទូកឬក៏ឆ្លងទៅត្រយមកជាហៀងហើយព្រះអង្គបានប្រាប់ដល់មនុស្សទាំងអស់នឹងឲ្យបានឆ្លងផងដែរនឹងអ្វីដែលព្រះអង្គបានព្យាយាមរករហូតទៅដល់និព្វានគឺជាទីរំលត់ទុកដែលចាកចេញអំពីកាមភពរូបភពនិងអរូបភពចឹងការរលត់អស់ទៅនៃកិលេសតណ្ហាអវិជ្ជានិងចំណងអីទាំងអស់នឹងដែលព្រះអង្គបានរំលត់នៅខណ្ឌ5ពីព្រោះបើវាតខណ្ឌនឹងវាមានគណៈចិត្តនឹងវាតគណៈចិត្តចាស់ស្លាប់ក៏វាបន្តទៅកើតគណៈចិត្តថ្មីអញ្ចឹងសត្វលោកដែលត្រាច់មកនឹងដែលព្រះអង្គបានសម្ដែងសូម្បីតែទឹកភ្នែកដែលយើងធ្លាប់ឆ្លងកាត់នៅក្នុងខ្សាច់នៅក្នុងជាតិភពទាំងឡាយនឹងវាធំជាងមហាសមុទ្រដែលវាគួរសង្វេគនៅត្រង់មិននៅត្រង់តែគ្រាន់តែយើងកើតជាសត្វដែលត្រូវគេអាកកឈាមចេញពីកំពង់កនោះវាធំជាងមហាសមុទ្រទៅទៀតដូច្នេះចង់ឲ្យបងប្អូនដឹងថាវាឆ្លងកាត់នៅអវ័យដែលគេហៅថាការតជាតិភពមកនេះគឺវារាប់អសង្ខ័យរាប់អណិតអនន្តធម៌ដែលវារាប់មិនអស់នៅឡើយតែនិព្វានដែលយើងមិនទាន់ទៅដល់អញ្ចឹងព្រះអង្គបានយល់ជ្រាបច្បាស់នៅសម្បត្តិមហាអស្ចារ្យសម្បត្តិព្រះនិព្វាននេះថាអស្ចារ្យជាងសម្បត្តិមនុស្សសម្បត្តិទេវតាទើបព្រះអង្គបានប្រាប់ថាត្រូវធ្វើម៉េចដើម្បីឈោងចាប់សម្បត្តិព្រះនិព្វាននេះគឺព្រះអង្គបានសម្ដែងទាំងអស់ពីវិធីរំលត់ទុក្ខវិញបកមកងាយស្ដាប់តម្រងគឺការព្រានប្រដៅដូច្នេះព្រះពុទ្ធសាសនាសរុបនៃរួមមកគឺការព្រានប្រដៅរបស់បុគ្គលដែលបានត្រាស់ដឹងរួចហើយដែលព្រះអង្គប្រៀបដូចជាលោកកវិទូដែលជាកំពូលអ្នកប្រាជ្ញទស្សនវិជ្ជាដ៏ស្នើមនៅក្នុងលោកដែលពុំមានបុគ្គលណាដែលអាចប្រៀបធៀបដូចព្រះអង្គបានអញ្ចឹងបុគ្គលដែលត្រាស់ដឹងនៅសច្ចធម៌ក្នុងលោកក៏ព្រះអង្គបានសម្ដែងការព្រានប្រដៅមកដល់សត្វលោកដើម្បីបុគ្គលណាដែលមានឧបនិស្ស័យនឹងក៏បានត្រង់ត្រាប់ស្ដាប់សម្រេចធម៌ក៏បានទៅដល់សម្បត្តិព្រះនិព្វានជាទីបរមសុខអស់កាលដ៏វែងដែលព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់ដឹងហើយបានសម្ដែង